សុខហងគូស្វាមីនឹងភរិយាថ្មីធ្វើដំណើរមកកាន់តុផ្លែជើងគេជំនុំនៃជុំពិតជាមានសេរីស្រីស្រីមិនហងបើមិនបានឲ្យឈីមកទល់បើសុំចាប់ដើមទៅ1 2 3មកជិះ1គំនិតទៅ1ចាកមុំយើង